បាទអញ្ចឹងយើងបន្តការស្វែងយល់នៅច្បាប់ស្ដីពីសំណង់បន្តទៀតចូលដល់ចំពុកទី9ការគ្រប់គ្រងគម្រោងប្លង់មាត្រា32រាល់គម្រោងប្លង់ដែលប្រើប្រាស់សម្រាប់ការងារសាងសង់ឬក៏រុះរើត្រូវចុះហត្ថលេខាទទួលស្គាល់ដោយអ្នកសិក្សាគម្រោងប្លង់ដែលមានអាជ្ញាប័ណ្ណឬលិខិតអនុញ្ញាតផ្ដល់ដោយរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់មាត្រា33រាល់គម្រោងប្លង់ដែលប្រើប្រាស់សម្រាប់ការងារសាងសង់ឬរុះរើត្រូវអនុលោមតាមបទបញ្ញត្តិបច្ចេកទេសសំណង់និងបទបញ្ញត្តិរៀបចំដែនដីនិងនគររូបនីយកម្មគម្រោងប្លង់ដែលប្រើប្រាស់សម្រាប់ការងារសាងសង់ឬរុះរើសំណង់គ្រប់ប្រភេទលើកលែងតែសំណង់សម្រាប់ការប្រើប្រាស់ផ្ទាល់ខ្លួនត្រូវរៀបចំឲ្យមានហេដ្ឋារចនាសម្ព័ន្ធបរិក្ខារនិងសេវាសម្រាប់ជនមានពិការភាពជាអាចផ្លូវនិងជំរាលសម្រាប់ផ្លាស់ទីឧបករណ៍ធ្នាក់ដៃជណ្ដើរយន្តបន្ទប់អនាម័យចំណតយានយន្តពិសេសសម្រាប់ជនពិការនិងស្លាកសញ្ញានានាអនុលោមភាពនៃគម្រោងប្លង់តាមបទបញ្ញត្តិបច្ចេកទេសសំណង់និងបទបញ្ញត្តិរៀបចំដែនដីនិងនគររូបនីយកម្មត្រូវបញ្ជាក់ដោយអ្នកត្រួតពិនិត្យនិងបញ្ជាក់ដែលមានអញ្ញាតបានឬការអនុញ្ញាតផ្ដល់ដោយរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់គម្រោងប្លង់សាងសង់ឬរុះរើសំណង់ដែលតម្រូវឲ្យមានលិខិតអនុញ្ញាតត្រូវមានការបញ្ជាក់ពីអនុលោមភាពតាមបទបញ្ញត្តិបច្ចេកទេសសំណង់ដោយអ្នកត្រួតពិនិត្យនិងបញ្ជាក់ពីដែលមានអញ្ញាប័ណ្ណឬក៏ការអនុញ្ញាតផ្ដល់ដោយរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់មាត្រា34ម្ចាស់សំណង់ត្រូវធានាថាការងារសាងសង់ឬរុះរើដែលតម្រូវឲ្យមានលិខិតអនុញ្ញាតត្រូវបានអនុវត្តត្រឹមត្រូវតាមគម្រោងប្លង់ដែលទទួលបានការយល់ព្រមពីអាជ្ញាធរមានសមត្ថកិច្ចតាមរយៈលិខិតអនុញ្ញាតមុនការអនុវត្តការងារសាងសង់ឬរុះរើអាជ្ញាធរមានសមត្ថកិច្ចអាចអនុញ្ញាតឲ្យកែសម្រួលគម្រោងប្លង់ដែលបានទទួលការយល់ព្រមរួចហើយការអនុញ្ញាតកែសម្រួលគម្រោងប្លង់ត្រូវធ្វើឡើងតាមលិខិតអនុញ្ញាតកែសម្រួលគម្រោងប្លង់លក្ខខណ្ឌនិងនីតិវិធីនៃការអនុញ្ញាតកែសម្រួលប្លង់ត្រូវកំណត់ដោយអនុក្រឹត្យមាត្រា35រាល់ស្នាដៃរបស់អ្នកសិក្សាគម្រោងប្លង់ដែលមានលក្ខណៈដើមទាំងមូលឬដោយផ្នែកដែលបានទទួលស្គាល់យល់ព្រមពីអាជ្ញាធរមានសមត្ថកិច្ចតាមរយៈលិខិតអនុញ្ញាតសាងសង់ត្រូវបានការពារពីការលួចចម្លងស្របតាមបទបញ្ញត្តិជាធរមានគម្រោងប្លង់មួយមិនអាចយកទៅអនុវត្តទៅលើទីតាំងផ្សេងដោយគ្មានការអនុញ្ញាតពីអ្នកសិក្សាដែលបានចុះហត្ថលេខាលើគម្រោងប្លង់នោះនឹងម្ចាស់សំណង់បានឡើយ
រាល់ការអនុវត្តគម្រោងប្លង់ដែលមានតម្លៃពិសេសផ្នែកស្ថាបត្យកម្មនៅទីតាំងផ្សេងទៀតត្រូវបានហាមឃាត់គម្រោងប្លង់ដែលមានតម្លៃពិសេសផ្នែកស្ថាបត្យកម្មត្រូវកំណត់ដោយប្រកាសរបស់រដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់បាទអញ្ចឹងយើងបន្តទៅជំពូកទី10នៅកម្មវិធីបន្ទាប់នៅពេលនេះសូមអរគុណសូមជម្រាបលា